ស្រីទៅហើយនៅលួយខ្មត់ក្រោយខ្នងទាំងដឹងថាចិត្តមូលអងមូលអងទាំងអងបងដឹងចិត្តនឹងមិនព្រមគ្រប់គ្រងក្រៅវិញនោះគេក៏ស្មងនឹងបងស្រឡាញ់ហ៊ានបងសងថាតើឲ្យធ្វើម្តេចទៅជួយប្រាប់ផងជីវ៉ាឲ្យធ្វើយ៉ាងណាទើបត្រូវបាក់ចិត្តនៅស្មងពីលពើតែត្រូវវង្វេងមួយពេលបងសុំតចិត្តស្មោះអ្នកទាំងពីរព្រោះពេលនេះស្រីត្រូវឃ្លាតឆ្ងាយពីរូបងនេះគឺបងមិនល្អតើធ្វើឲ្យអូនជីវិតត្រូវសូនព្រោះតែបងបងសុំតរបស់នាងរឿងប៉ុន្មានក៏យ៉ាងស្រីលើកលែងឲ្យបងគ្រប់យ៉ាងបងអរគុណទឹកចិត្តនួនល្អស្មោះថែបេះដូងតែបោះចិត្តអូនព្រាមុនចិត្តអូនគ្រាមុន